ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកលេងនៅ Big Bear នៅភ្នំតកោអា Big Bear Resort Mountain and then មើលទេសភាពអូយស្អាតមែនតើឃើញហែចង់នាំអ្នកទាំងអស់គ្នាមកដើរលេងនឹងនេះឥឡូវហ្នឹងចាប់ដើមធ្លាក់ Snow ហើយក្មេងៗគេមកលេង Ski ដល់ពេលមនុស្សចាស់គេមកថតរូបមក Enjoy ពេលខែដែលធ្លាក់ Snow មានតែនៅនឹងទេព្រោះកន្លែងខ្ញុំនៅអត់មាន Snow សោះដូច្នេះហើយមានតែមួយឆ្នាំមកម្ដងមកលេងទៅនឹងឯងនំក្មេងៗមកលេងប៉ុន្តែក្មេងៗឆ្នាំនឹងថាមិនមកទេព្រួយតិចពេកគ្នាចង់នៅផ្ទះលេងមួយពូម៉ាក់អញ្ចឹងណាអញ្ចឹងហើយមកលេងខ្លួនឯងលឹកហើយស្អាតមែនតើឃើញហែនេះមើល background ខាងក្រោយនេះឃើញហែស្អាតណាបើថ្ងៃហ្នឹងគេអត់បើកលេខឲ្យចូលមើលព្រួយបដាចុះទៅក្រុមទៀតចុះទៅដល់លេខហ៎កន្លែងនោះតកធ្លាក់ខ្លាំងមែនតើបន្តែងឯនឹងកាត់បើគេបែបល្អិលពេកមកទៅលុកនេះលេខតកអត់ឃើញទេតកដល់ពេញហ្នឹងហើយនេះមនុស្សតកអត់នេះនោះម៉ាក់នៅខាងក្រោយ See so pretty ហើយនេះមនុស្សតកអត់នេះគ្នាដល់នៅថាអីសบายណាស់ទៅជាក់ដៃស្មុកដៃអស់ហើយអូខេអញ្ចឹងជួបគ្នាថ្ងៃក្រោយបាយបាយជូនពរអ្នកទាំងអស់គ្នាសុខសប្បាយហើយទៅសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូមួយនេះ and ជួបគ្នាថ្ងៃក្រោយអូខេសុខសប្បាយទាំងអស់គ្នាបាយបាយ